សូមជូនរឿងក្តាន់ចូលភូមិសូមលំអនកាយគោរពជំរាបសួរតាយាយពុកម៉ែមីងអ៊ំប្រិយមិត្តដែលនិយមតាមដានស្ដាប់រឿងខ្មោចជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយករឿងពិតមួយចែកជូនអ្នកទាំងអស់គ្នាបានស្ដាប់កំសាន្តសាច់រឿងគឺមានសេចក្តីដូចតទៅនេះរឿងចម្លែកមួយនេះគឺវាបានកើតឡើងនាកំឡុងឆ្នាំ2018ក្នុងទឹកដីខេត្តមណ្ឌលគិរីភូមិភាគឦសាននៃប្រទេសកម្ពុជាយើងហើយរឿងមួយនេះគឺវាពាក់ព័ន្ធជាមួយនឹងសត្វក្តាន់ធម្មតាស្រុកព្រៃភ្នំអញ្ចឹងតែងតែមានសត្វតូចសត្វធំរស់នៅមិនអត់នោះទេប៉ុន្តែវាកម្រនឹងមានសត្វណាមួយហ៊ានឈានជើងចូលមកដែនសីមាដែលមនុស្សរស់នៅណាស់តាក់ទងនឹងរឿងនេះដែរគឺគេជឿថាបើមានសត្វព្រៃចូលភូមិវានឹងកើតមានរឿងមិនល្អចេះជាមិនខានហើយមានយុគមួយនោះបងប្រុសជាជនជាតិភាគតិចម្នាក់បានក្រោកចេញពីផ្ទះទៅបត់ជើងតូចរួចគាត់ស្រាប់តែបានឃើញសត្វក្តាន់ចូលមកក្នុងភូមិហើយក្តាន់នោះវាមានទំហំខ្លួនធំមែនទែនសឹងតែប៉ុនសត្វក្របីទៅហើយមិនដឹងថាជាក្តាន់ពុតឬក៏ជាក្តាន់អាគមឬជាក្តាន់អ្នកតាព្រៃភ្នំអីឡើយរឹតតែចម្លែកគឺពេលដែលក្តាន់នោះបានឃើញបងប្រុសម្នាក់នឹងហើយវាបែរជាមិនផ្អើលមិនរត់ទាល់តែសោះវានៅដើរមួយមួយដូចមិនខ្វល់អ្វីទាំងអស់ឃើញហើយបងប្រុសម្នាក់នោះក៏បានទៅហៅអ្នកជិតខាងបានគ្នា 3-4 នាក់ដើម្បីទៅដេញក្តាន់នោះចេញពីភូមិពេលពួកគាត់ដើរទៅជិតក្តាន់នឹងក៏ចាប់ផ្ដើមដើរចេញបន្តិចម្ដងបន្តិចម្ដងលុះពួកគាត់តាមទៅជិតដល់ចុងចំការដំឡូងក្តាន់នោះក៏បានងាកមកក្រោយវិញតែអ្វីដែលពួកបងៗនឹងបានឃើញវាមិនមែនជាមុខមាត់សត្វក្តាន់ឡើយគឺឃើញវាដូចជាមុខមនុស្សទៅវិញលក្ខណៈថាមួយកំណាត់ក្រោមជាក្តាន់មួយកំណាត់លើជាមនុស្សដូចដែលមិត្តអ្នកស្ដាប់ទាំងអស់គ្នាធ្លាប់ឃើញក្នុងខ្សែភាពយន្តបរទេសអញ្ចឹងពេលឃើញដូចនោះហើយធ្វើឲ្យពួកគាត់តក់ស្លុតខ្លាំងមែនទែនព្រោះមិនធ្លាប់ឃើញបែបហ្នឹងពីមុនមកឡើយបន្ទាប់មកក្តាន់នោះក៏បោលក្ដុងចូលព្រៃបាត់ទៅហើយចាប់តាំងពីថ្ងៃហ្នឹងមកជារៀងរាល់យប់ស្ងាត់អ្នកភូមិតែងបានឮសំឡេងរទេះគោបកាត់ភូមិរហូតគឺឮទាំងសម្រាប់ជើងគោឮទាំងសំឡេងកង់រទេះប៉ុន្តែពេលចេញទៅមើលបែរជាមិនឃើញមានអ្វីទៅវិញអ្នកភូមិស្រីស្រីដែលនាំគ្នាទៅមើលថែទាំដំណាំដំឡូងមីនៅឯចំការគេតែងបានឃើញសត្វក្តាន់ក្បាលមនុស្សនឹងជារឿយរឿយគឺឃើញបែបធំខ្ពស់ជាងចុងដំឡូងទៅទៀតជួនកាលពេលកំពុងធ្វើការពួកគាត់តែងបានឮសំឡេងសត្វពស់នៅក្បែរខ្លួនថ្ងៃខ្លះក៏ឮជាសំឡេងខ្លាក្រហឹមប៉ុន្តែពេលងាករកមើលបែរជាមិនឃើញមានអ្វីទៅវិញបាននិយាយពីក្រុមក្មេងៗពួកគេធ្លាប់និយាយដែរថាឧស្សាហ៍បានឃើញមនុស្សមាឌធំៗសម្បុរខ្មៅសក់រួញរួញដើរចេញមកពីក្នុងព្រៃថ្ងៃខ្លះក៏ឃើញចេញមកពី3នាក់ថ្ងៃខ្លះក៏ឃើញចេញមក5 6នាក់ធ្វើឲ្យពួកគេមានអារម្មណ៍ថាខ្លាចខ្លាំងមែនទែនដល់ពេលហេតុការណ៍ចម្លែកចេះតែបន្តកើតមានឡើងអញ្ចឹងបងប្អូនជនជាតិភាគតិចនឹងក៏បានរៀបចំធ្វើពិធីបែបបុរាណមួយគឺបូជាសត្វក្របីរស់ដោយអាកោសម្រក់ឈាមបន្ទាប់មកក៏កាត់យកក្បាលក្របីនឹងទៅធ្វើពិធីបូជាយញ្ញក្រោយពីធ្វើពិធីនឹងរួចចាស់ប្រតិចារនៅក្នុងភូមិបានប្រាប់អ្នកគ្រប់គ្នាថាឲ្យយកខ្សែអំបោះសីមាពណ៌សទៅចងនឹងរបងផ្ទះហើយពិធីបូជាយញ្ញគួរតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំព្រោះក្នុងភូមិនឹងមានព្រាយមកកាន់ហើយបើមិនធ្វើពិធីនឹងទេក្មេងៗប្រកាសជាឈឺមិនខានចាប់តាំងពីពេលនោះមកអ្នកភូមិរបស់ពួកគាត់ក៏មិនបានជួបរឿងហេតុចម្លែកអ្វីទៀតដែរព្រោះប្រកាន់ខ្ជាប់នៃការធ្វើពិធីបូជាយញ្ញនឹងជាប់រហូតហើយបើនិយាយពីរឿងក្តាន់ចូលស្រុកនឹងដែរយើងក៏អាចឃើញក្នុងរបាំត្រុតដែលគេតែងលេងនៅក្នុងរដូវបុណ្យចូលឆ្នាំខ្មែរផងដែរដោយយើងឃើញតួអង្គសត្វក្តាន់ត្រូវព្រានព្រៃតាមបាញ់ប្រហារ
ព្រោះវាបានរត់ចូលមកក្នុងស្រុកភូមិ